អូនដកលុយឲ្យបង100ដុល្លារសិនមើលណេះបើកលុយសងអូនវិញណាមិនណាយហើយប្តីប្រពន្ធឯងសោះហ្នឹងណេះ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 មកណេះមកណេះអូនបញ្យលលុយហ៎បើប្តីយកពីប្រពន្ធហៅថាខ្ចីយល់តែបើប្រពន្ធយកពីប្តីហៅថាឲ្យតន់លុយប្តីជារបស់ប្រពន្ធលុយប្រពន្ធជារបស់ប្រពន្ធអូខេ